ចាស់ទស្សនិកជនជាទីមេត្រីអធិការបតីអាឡម៉ង់លោកអូឡាសូលបានលើកឡើងថាការប្រើប្រាស់ធម្មពលនិងភាពអត់ឃ្លានជាអាវុធនៅក្នុងសង្គ្រាមនៅអ៊ុយក្រែនរបស់លោកវ្លាឌីមៀពូទីននោះគឺមិនអាចទទួលបានជោគជ័យនោះទេបន្ថែមពីនេះអធិការបតីអាឡម៉ង់រូបនេះក៏បានលើកឡើងផងដែរថាការព្យាយាមបំបែកបំបាក់សាមគ្គីភាពរបស់ប្រទេសក្រុមលោកខាងលិចពីសំណាក់លោកវ្លាឌីមៀពូទីននោះក៏មិនអាចធ្វើទៅរួចនោះដែរនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ដែលបានចេញផ្សាយនៅថ្ងៃទី20ខែតុលាឆ្នាំ2022អធិការបតីអាឡម៉ង់លោក Olaf Scholz បាននិយាយនៅថ្ងៃប្រហោះថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin កំពុងប្រើប្រាស់ធម្មពលនិងភាពអត់ឃ្លានជាអាវុធប៉ុន្តែលោកកំពុងបរាជ័យក្នុងការបំបែកបំបាក់ការរួបរមរបស់ប្រចាំប្រទេសហើយនឹងមិនអាចសម្រេចបាននូវគោលបំណងសង្គ្រាមរបស់ខ្លួនតាមរយៈយុទ្ធសាស្ត្រផែនដីឆេះនោះទេនេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហោះទី20ខែតុលាឆ្នាំ2022ថ្លែងទៅកាន់សភាអាឡម៉ង់លោកសូលក៏បានលើកឡើងផងដែរថាអាឡម៉ង់បានរំដោះខ្លួនពីការពឹងផ្អែកលើឧស្ម័នរបស់រុស្ស៊ីប៉ុន្តែកំពុងធ្វើការដើម្បីធ្វើឲ្យតម្លៃធម្មពលធ្លាក់ចុះរួមទាំងការធានាកិច្ចសន្យាចែកចាយឧស្ម័នថ្មីពីប្រទេសផ្សេងទៀតក៏បញ្ជាក់ថាលោកពូទីនទើបនឹងបានប្រកាសច្បាប់អាញាសឹកនៅក្នុងតំបន់ទាំង4របស់អ៊ុយក្រែនដែលទីក្រុងមូស្គូបានបញ្ចូលជាឧបសម្ព័ន្ធរបស់ខ្លួននិងផ្ដល់អំណាចបន្ទាន់បន្ថែមដល់ប្រមុខនៃតំបន់ទាំងអស់ដែលរុស្ស៊ីលើកបន្ទប់ច្បាប់អាញាសឹកនេះវាអាចពាក់ព័ន្ធនឹងការរឹតបន្តឹងលើការធ្វើដំណើរនិងការជួបជុំជាសាធារណៈការត្រួតពិនិត្យកាន់តែតឹងរឹងក៏ដូចជាការផ្ដល់អំណាចកាន់តែទូលំទូលាយសម្រាប់ភ្នាក់ងារអនុវត្តច្បាប់